ួរទី2ហ្នឹងគាត់ចង់សួរបន្តទៅថានាងខ្ញុំបានប្តឹងដល់ខណ្ឌតាក់ទងទៅនឹងការបំផ្លាញជាច្រើនលើកចាអញ្ចឹងគាត់ប្តឹងទៅខាងខណ្ឌហ្នឹងច្រើនលើកហើយតែពុំទាន់មានចំណាត់ការឡើយរហូតធ្វើឲ្យគណៈកម្មការខ្ញុំភ័យខ្លាចចារីឯនាងខ្ញុំក៏ភ័យខ្លាចដែរតើដំណោះស្រាយសមស្របបែបណាដែលនាងខ្ញុំគួរធ្វើដើម្បីបញ្ចប់បញ្ហានេះចាបាទបាទអឺសូមអរគុណចំពោះសំណួរនេះតើប៉ះទៅជួនកាលយើងអាចមានការភ័ន្តច្រឡំគ្នារវាងអាជ្ញាធរជាមួយនឹងប្រជាពលរដ្ឋដែលគាត់រើជាមួយគ្នាជួនកាលគាត់អាចថាអូមិនមិនចាត់ការឲ្យខ្ញុំនៅពេលខ្ញុំដាក់ពីម្ដងទៅនេះរឿងរ៉ាវដាក់ពីម្ដងទៅប៉ុន្តែបើសិនជាខ្ញុំស្ដាប់សំណួរមិនខុសទេបាញ់មិញនេះគឺយើងនិយាយអំពីថាគាត់ថាពេលគាត់បានដាក់ពីម្ដងទៅនឹងគឺអាជ្ញាធរពុំទាន់បានចាត់ការពុំទាន់បានចាត់ការពាក្យសម្ដីពាក្យនេះគឺបានន័យថាក៏មិនទាន់បានន័យថាគាត់មិនចាត់ការដែរគាត់ថាអាចយូរអញ្ចឹងណាអញ្ចឹងចំពោះប្រជាពលរដ្ឋខ្ញុំមកសុំផ្ដាយផ្ដាំដែរប្រសិនបើគាត់យល់ឃើញថាការដាក់ពីម្ដងរបស់គាត់ទៅមានការយូរអញ្ចឹងគាត់ត្រូវទៅសួរគេថាឥឡូវដំណើរការយ៉ាងណាហើយអញ្ចឹងអាជ្ញាធរគាត់អាចមានលក្ខណៈមានគេហៅថាមានហេតុផលរបស់គាត់គាត់មិនចាត់ការឬក៏គាត់មិនទាន់ចាត់ការដោយសារតែមានរឿងកិច្ចការជាច្រើនគាត់ត្រូវធ្វើហើយក៏ដូចជាមានអ្នកខ្លះគាត់ដាក់ពីម្ដងមុនគាត់គាត់ទៅចាត់ការរឿងពីមុនអីអញ្ចឹងប្រហែលថាអញ្ចឹងបាទជួនមានហេតុផលរបស់គាត់អញ្ចឹងយើងមិនអាចបន្ទោសគាត់ទាំងស្រុងទេជួនកាលការងារគាត់ច្រើនអញ្ចឹងប៉ុន្តែប្រសិនបើគាត់ថាអូទេមិនស្ម័គ្រចិត្តរបស់គាត់ទេគាត់ចាត់ការទេរឿងហ្នឹងនេះជារឿងខុសច្បាប់ហើយអញ្ចឹងខ្ញុំក៏សូមប្តេជ្ញាផងដែរចំពោះប្រជាពលរដ្ឋនៅពេលដែលគាត់ដាក់ពាក្យបណ្ដឹងគាត់ដាច់ខាតត្រូវតែឲ្យខាងអាជ្ញាធរដែលទទួលពាក្យបណ្ដឹងនោះគឺមន្ត្រីទទួលពាក្យបណ្ដឹងនោះគឺសញ្ញាទទួលឬក៏វាយត្រាចូលតាមរដ្ឋបាលត្រឹមទៅដើម្បីដាក់ថ្ងៃខែត្រឹមទៅថាគាត់បានដាក់ពាក្យបណ្ដឹងហើយនិយាយរួចទៅយើងមិនមែនថាបន្ទោសទៅលើមន្ត្រីអាជ្ញាធរទាំងស្រុងទេជួនកាលបាក់ដែរជួនកាលការងាររបស់គាត់វាច្រើនដូចខ្ញុំបានលើកឡើងអញ្ញមិញហ្នឹងឬក៏អ្នកខ្លះគាត់មិនបានគាត់ទទួលមើលពេលគាត់ទទួលពាក្យមិនដឹងយើងក៏បានតែញ៉ៃទទួលទេចាហើយប្រជាពលរដ្ឋក៏អត់ទៀមទៀតដែរពេលខ្លះអញ្ចឹងដល់ពេលអញ្ចឹងទៅក៏អត់បានចូលក្នុងសភារដ្ឋបាលរបស់គាត់ជួនកាលគាត់ដាក់ចោលគាត់ភ្លេចចាបាទគាត់ភ្លេចអត់បានຈັດការរឿងហ្នឹងហើយម្យ៉ាងទៀតដល់ពេលយើងរករឿងគាត់មិនដល់ពេលថ្ងៃក្រោយយើងមករឿងគាត់ថាមិនគាត់ຈັດការរឿងខ្ញុំគាត់ថាអាណាពាក្យបណ្ដឹងនេះឯងអ្នកឯងបានដាក់ពាក្យបណ្ដឹងមិនកាលចានេះគឺជាបញ្ហាមួយដែលប្រជាពលរដ្ឋគាត់មានការធ្វើប្រហែលជួនកាលគាត់ឲ្យគេទទួលពាក្យបណ្ដឹងហើយគាត់អត់មានយកអាកណ្ដាឯកសារដែលគាត់បានបាយត្រាចូលគាត់ទៅយកមួយវិញធម្មតាគាត់កាន់ទៅ2ឲ្យគេមួយហើយគេវាយត្រាចូលទៅ2ហើយគេបិទតែមិនត្រឹមទៅគាត់យកមកមួយវិញដើម្បីសំខាន់ថាគាត់បានដាក់ពាក្យបណ្ដឹងហើយថ្ងៃក្រោយបើសិនជាអាជ្ញាធរគាត់មិនបានຈັດការឲ្យគាត់ដោយគ្មានមូលហេតុត្រឹមត្រូវទេគាត់អាចនឹងធ្វើការប្តឹងប្តល់ចំពោះអាជ្ញាធរនោះទៅកាន់ថ្នាក់លើរបស់គាត់ឬក៏កាន់តុលាការទៀតបើសិនជាធ្ងន់ធ្ងរបើសិនបើធ្ងន់ក៏បើសិនបើរឿងធម្មតាគាត់គ្រាន់តែធ្វើប្រហែលក្នុងការងារដែលមិនបានຈັດការដោយធ្វើប្រហែលទេអាហ្នឹងជារឿងរដ្ឋបាលរបស់គាត់ថ្នាក់លើរបស់គាត់អាចຈັດការបានប៉ុន្តែច្បាប់ក្រមព្រំដែនថ្មីយើងរងថ្ងៃនេះគឺក៏មានចែងយ៉ាងច្បាស់ក្នុងក្រមព្រំដែនរបស់យើងហ្នឹងគឺនិយាយពីបញ្ហាពាក់ព័ន្ធទៅនឹងការរើសអើងបើសិនគាត់រើសអើងជនកាគាត់ថាអេគាត់នេះដូចជាមិនមែនបើអត់ជាប់សច្ញាជាប់អីចឹងណាមកប្តឹងបបដល់អីចឹងហើយឬក៏គាត់ប្រកាន់ទៅលើរឿងខិតការអីមួយចឹងគាត់អត់ព្រមទទួលពាក្យបណ្ដឹងឬក៏អត់ទទួលពាក្យបណ្ដឹងហើយបានព្រមចាត់ការមានវាយត្រាចូលទៅទៅបើគាត់អត់ព្រមចាត់ការនឹងក្រុមប្រំតបរបស់យើងគឺមានបត់មួយគឺបត់រើសអើងរើសអើងហ្នឹងគឺនិយាយអំពីការបដិសេធក្នុងការផ្ដល់សិទ្ធការផ្ដល់សិទ្ធដោយអ្នករាជការសាធារណៈដោយមូលហេតុនៃការរើសអើងបាទក្នុងរឿងអីរបស់គាត់បើសិនជាគាត់កម្មកតរបស់គាត់ផ្ទាល់ក៏ដូចជារូបគាត់ហ្នឹងភ័យខ្លាចបានថាអ្នកដែលថាប្រព្រឹត្តទៅលើគាត់ហ្នឹងបាទជាអ្នកមានអំណាចជាងហើយចាអញ្ចឹងបានថាគាត់ឆ្ងល់បើសិនជាគាត់អាចគិតថាការដែលអាជ្ញាធរមិនចាត់ការគាត់ហ្នឹងប្រហែលជាមកពីអ្នកដែលខានរំលោភទៅលើដីគាត់ហ្នឹងគេមានអំណាចទៅលើអាជ្ញាធរអាកន្លែងហ្នឹងហើយនិយាយពីឋានៈសង្គមនៅក្នុងហ្នឹងគឺវានៅក្នុងក្រមព្រំដែនរបស់យើងហ្នឹងការរើសអើងពាក់ព័ន្ធឋានៈសង្គមហ្នឹងក៏គាត់ជាបាត់ល្មើសមួយដែរអញ្ចឹងក្នុងនោះគឺមន្ត្រីសាធារណៈហ្នឹងគាត់ត្រូវនឹងមានទោសពី6ខែទៅ2ឆ្នាំម្ដងណានៅពីនៃជាប្រាក់ពី1,000,000ទៅ4,000,000ដែលប្រព្រឹត្តទៅលើដោយថានេះយើងនិយាយការរើសអើងមិនផ្ដល់សេវាឲ្យគាត់ឬក៏មិនផ្ដល់សិទ្ធិឲ្យគាត់នៅក្នុងការគាត់សិទ្ធិជាពលរដ្ឋនៅក្នុងការប្តឹងប្រដាល់ហើយបើសិនមិនຈັດការឲ្យគាត់ដោយគ្មានមូលហេតុអញ្ចឹងគឺបានន័យថាមន្ត្រីនោះគឺគាត់អាចនឹងមានទោសប្តឹងទៅតុលាការតែម្ដងឲ្យបើយើងមានភស្តុតាងច្បាស់លាស់ថាឥឡូវនេះខ្ញុំដាក់ឲ្យទៅយូរហើយចង់មួយឆ្នាំដែរហើយអត់ຈັດការខ្ញុំហើយអ្នកដែលគេប្តឹងអ្នកផ្សេងទៀតដែលគេអ្នកមានមុខមាត់គាត់ទៅប្តឹងមកផ្លែតអ្នកឯងចេញឲ្យគេភ្លាមធ្វើការងារឲ្យគេភ្លាមហើយបើខ្ញុំមិនធ្វើអញ្ចឹងអញ្ចឹងបានថាអ្នកឯងរើសអើងចំពោះខ្ញុំដែលខ្ញុំជាអ្នកក្រអ្នកអីអញ្ចឹងមកថាអញ្ចឹងណាអ្នកតូចទាបអីអញ្ចឹងទៅបាទចំណុចមួយទៀតដែលគាត់ថាតើ
ធ្វើយ៉ាងម៉េចដើម្បីឲ្យមានគាត់ថាគាត់អាចមានភាពកក់ក្ដៅក្នុងការដែលគាត់អាចដំណើរការចង់និយាយថាមិនមានភាពខ្លីខ្លាចចាតាមពិតទៅអ្នកដែលយើងអាចប៉ណ្ដឹងបានយើងមិនចាំបាច់តែប៉ណ្ដឹងតែទៅអាជ្ញាធរមូលដ្ឋានបានទេយើងជួនកាលអាចប្រឹងទៅលើតែម្ដងប្រឹងទៅតុលាការតែម្ដងចាមានសិទ្ធិដែរប៉ុន្តែបើពាក់ព័ន្ធនឹងបញ្ហាដីធ្លីវាអាចនឹងដូចជុំកន្លងមកធ្លាប់លើកឡើងផងដែរពាក់ព័ន្ធនឹងដីធ្លីគឺវាមានលក្ខណៈពិសេសមួយគឺបើសិនជាអត់ដីអត់មានបានទេគឺយើងប្តឹងទៅខាងសុយដីមុនបាទគណៈកម្មការសុយដីជាមុនសិនដើម្បីបន្តមកគេបញ្ជូនទៅតាមលំដាប់ថ្នាក់រហូតដល់តុលាការទៀតបាទចាសំខាន់ដូចជាលោកមេធាវីមានប្រសាសន៍មិនអញ្ចឹងតើតើទៅនឹងការដែលគាត់ប្តឹងហ្នឹងគាត់ត្រូវមានកដាស់ស្នាមពីអាជ្ញាធរដែនដីគាត់ហ្នឹងចាបាទទៅបណ្ដឹងរបស់គាត់អញ្ចឹងហើយទីមួយពេលខ្លះគាត់គិតថាអាជ្ញាធរហ្នឹងគាត់ជាអ្នកដែលមានសិទ្ធិក្នុងការទទួលបណ្ដឹងគាត់ទេក៏មិនដឹងថាតុលាការក៏មានសិទ្ធិក្នុងការទទួលបណ្ដឹងគាត់ដែរទេចាអញ្ចឹងអ្វីដែលលោកមេធាវីមានប្រសាសន៍មិនអញ្ចឹងបងស្រីអាចបើសិនជាអាជ្ញាធរយើងពិតប្រកាសជាធ្វើប្រហែលក្នុងមិនទទួលពាក្យបណ្ដឹងឬក៏មិនដោះស្រាយនៅបណ្ដឹងរបស់បងស្រីហ្នឹងអាចតាក់ទងទៅតុលាការផ្ទាល់ចាឬក៏អាជ្ញាអាចទៅរោសុំយោបល់ពីអាជ្ញាធរដែនដីដែរបើសិនជាឬក៏កន្លែងសុរិយដីមានអ្វីឲ្យគេផ្ដល់យោបល់ឲ្យគាត់ហ្នឹងមិនអញ្ចឹងចាដូចខ្ញុំបាននិយាយមិនអញ្ចឹងអាជ្ញាធរតាមមូលដ្ឋានរបស់យើងគឺមិនមែនមានតែមួយទេចាអាជ្ញាធរខាងមូលដ្ឋានយើងហ្នឹងគឺមានថាតាមឃុំសង្កាត់អាចឃុំសង្កាត់ជុំមេភូមិក៏គេអាចចាត់ទុកថាជាអាជ្ញាធរមួយដែរគាត់អាចយើងទៅសួរនៅគាត់អ្នកចេះច្បាប់មួយដែរគាត់យ៉ាងណាគាត់មកជាប្រជាពលរដ្ឋទូទៅអញ្ចឹងមិនមែនមានតែខាងឃុំសង្កាត់ទេគឺអាចមាននឹងខាងប៉ុស្តិ៍រដ្ឋបាលប៉ុស្តិ៍ប៉ូលីសនគរបាលប៉ុស្តិ៍នគរបាលខាងឃុំសង្កាត់នោះគឺមានឃុំសង្កាត់ហើយនឹងខាងមេឃុំចៅសង្កាត់មេឃុំចៅសង្កាត់ជាមួយនឹងខាងនគរបាលនៅខាងមូលដ្ឋានរបស់គាត់ណាហើយបើសិនជាខាងមិនចាត់ការឲ្យគាត់គាត់អាចទៅកាន់ស្រុកទៀតឬខណ្ឌទៀតបាទស្រុកខណ្ឌបើស្រុកខណ្ឌឬកាត់ខេត្តក្រុងទៀតអញ្ចឹងគាត់អាចទៅសួរនាំគេទៅហើយគាត់អាចនឹងកាន់ណាពាក្យបណ្ដឹងរបស់គាត់ដែលគាត់បានបណ្ដឹងហើយនេះគេមិនចាត់ការឲ្យគាត់គាត់អាចបណ្ដឹងទៅលើទៀតចា៎បាទអាចបណ្ដឹងទៅលើជួនកាលថ្នាក់លើគាត់អាចពិនិត្យមើលថាអូមិនក៏មិនចាត់ការឲ្យគាត់គាត់បានបណ្ដឹងហើយណាយូរណាស់ហើយណាអញ្ចឹងអាចបង្កប់បញ្ជាថាឲ្យគាត់នឹងចាត់ការឡើងវិញអញ្ចឹងខាងថ្នាក់ក្រោមនោះគាត់អាចនឹងបង្ហាញនៅគេថាមូលហេតុប្រាប់ថ្នាក់លើរបស់គាត់ថាអូមានមូលហេតុយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណាតែមានមូលហេតុសំរុំដែរបើអត់មានមូលហេតុសំរុំទេគឺគាត់អាចនឹងជាប់ពីបទល្មើសដែលខ្ញុំបានលើកឡើងមកនេះបដិសេធមិនព្រមមកផ្ដល់សេវាអីហ្នឹងដោយការរើអើអញ្ចឹងណាចាតើតទៅទៅនឹងលបងបើសិនជាដូចជានេះខ្ញុំមិញខ្ញុំចង់ភិច្ចបច្ចៈណាថាបើសិនជាផ្ទះធម្មតាលោកមានមានប្រសាសន៍ថាបើសិនជាផ្ទះសំណង់ផ្សេងៗខ្ញុំត្រូវការសុំពីអាជ្ញាធរដូចជាខាងអ្នកតកកាន់ចាកុំសកាត់អីអញ្ចឹងប៉ុន្តែនេះរបងឧបមាថាឥឡូវគាត់បានទិញនឹងអ្វីដែលនាងខ្ញុំអានមកទៅគាត់បានទិញដីគាត់នោះមានលក្ខណៈសមច្បាប់ចាតែមានលិខិតត្រឹមត្រូវចឹងពីអាជ្ញាធរអីអញ្ចឹងអញ្ចឹងគ្រាន់តែគាត់ចង់សង់របងឯងក៏មិនទាន់សង់ដល់ផ្ទះដែររបងក៏យើងត្រូវសុំអាជ្ញាធរដែរលោកតាមផ្លូវច្បាប់យើងត្រូវតែស្នើសុំពួកឯងការធ្វើការដែលយើងមិនសារសុំធ្វើរបងគេរបងយ៉ាងម៉េចរបងទៅរបងយើងរឹងមាំមែនទេយើងចង់ធ្វើរបងរឹងមាំមកថាធ្វើជាសំណង់បេតុងអីអញ្ចឹងវាយើងសាងសង់យើងបើយើងមិនសុំក៏បានយើងសាងសង់ទៅប៉ុន្តែវាអាចនឹងប៉ះពាល់ដល់គេជួនកាលគេអាចឲ្យយើងវាយចោលខាត់បងយើងទេចាអញ្ចឹងអារបងនោះគឺវាសំខាន់ណាបើយើងសាងសង់ផ្ទះជួនកាលវាមិនសូវសំខាន់វិញហេតុតែបានតែអញ្ចឹងវាសំខាន់ដូចគ្នាប៉ុន្តែគ្រាន់តែថាបើយើងសាងសង់ផ្ទះធម្មតាយើងនៅមានរបងអញ្ចឹងហើយយើងសាងសង់ចូលផ្ទះយើងនេះបើដីប្លង់ណាបើដីយើងដីគេហៅថាលក្ខណៈជាដីឡូសំខាន់គឺអារបងនោះឲ្យតែប៉ះពាល់ដល់កម្មសិទ្ធិរបស់អ្នកដទៃយើងធ្វើតែខ្លួនយើងជុំកាយើងចេះធ្វើទៅវាប៉ះពាល់ដល់គេប៉ុន្តែបើសិនជាយើងដីយើងដឹងថាអញ្ចឹងហើយប៉ុន្តែបើសិនយើងធ្វើផ្ទះវាគាត់ថាសង់ឡើងទៅលើខ្ពស់ហើយយើងប៉ះពាល់បរិស្ថានឯងទីទួយអាហ្នឹងវាប៉ះពាល់បរិស្ថានអាហ្នឹងជាមួយអាជ្ញាធរជាមួយអាជ្ញាធរជាមួយយើងឯងប៉ុន្តែបើសិនជាពាក់ព័ន្ធទៅនឹងរបងវាអាចជាមួយនឹងអ្នកចិត្តខាងទៀតអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងសំណងបើសិនជាសំណងយើងធ្វើនៅលើដីលោរបស់យើងនៅលើដីរបស់យើងវាគាត់ថាកុំឲ្យទៅខ្ពស់ពេកមកល្មមជុំកាអាជ្ញាធរគាត់យល់ឃើញថាមិនប៉ះពាល់អីទេក៏វាមិនជាបញ្ហាដែរចាប៉ុន្តែបើសាសង់ទូលក្ខណៈធំដុំគឺត្រូវតែស្នើសុំប៉ះពាល់ដល់បរិស្ថានឬក៏ប៉ះពាល់ដល់តំបន់ដែលគេហាមឃាត់មិនឲ្យធ្វើផ្ទះធំឬក៏ផ្ទះខ្ពស់បាទចាគាត់ថាត្រូវតែធ្វើម៉េចតែបានច្បាស់ពីអាជ្ញាធរធំត្រូវឲ្យសាងសង់ហើយមិនគាត់អាចធ្វើបានប៉ុន្តែនេះខ្ញុំមើលឃើញនៅក្នុងសាច់រឿងរបស់គាត់ហ្នឹងគឺគាត់មានបារម្ភច្រើនតើតើទៅនឹងបញ្ហាដែលគាត់ជួបប្រទះជាមួយនឹងចិត្តខាងឬក៏អ្នករំលោភទៅលើដំណាំរបស់គាត់ហ្នឹងព្រោះនេះខ្ញុំខ្លាចតើវិញខ្ញុំគិតថាប្រហែលជាគាត់បារម្ភរឿងអ្នកដែលថារំលោភលើដីគាត់នឹងមានសិទ្ធិទៅលើអាជ្ញាធរនឹងចាដល់ពេលមានសិទ្ធិទៅលើអាជ្ញាធរនឹងធ្វើឲ្យអាជ្ញាធរនឹងគាត់អាចមានសិទ្ធិពាឬក៏មិនឲ្យសិទ្ធិក្នុងការសាងសង់នឹងចាបាទយើងនិយាយមែនតើបើយើងមិនពាក់ព័ន្ធនឹងផ្លូវច្បាប់វិញគឺអ្នកដែលមានអំណាចដែលគាត់
បានបង្កប់បញ្ជាទៅឲ្យអាជ្ញាធរមិនឲ្យຈັດការឬមិនដឹងរបស់យើងនោះណាចាតាមផ្លូវច្បាប់គឺគាត់មានទោសទៀតមានទោសមានទោសបង្កប់ទៅឲ្យអាជ្ញាធរសាធារណៈនឹងមិនធ្វើឬមិនធ្វើអ្វីមួយចាដោយអាងអំណាចគេហៅថារំលោភអំណាចរបស់គាត់ក្នុងការរំលោភអំណាចហ្នឹងអាហ្នឹងច្បាប់គឺគេមានក្នុងក្រមព្រំដែនគឺយើងមានចែងដែរពីបញ្ហាពាក់ព័ន្ធទៅនឹងថារំលោភអំណាចហ្នឹងគេថាបានន័យថាគាត់យកអំណាចរបស់គាត់ដែលគាត់ធ្លាប់មានហ្នឹងណាចាអំដោយដែលមាននៅក្នុងសង្គមហ្នឹងណាគាត់ទៅគម្រាមកំហែងគេឲ្យគេនឹងធ្វើកិច្ចការអ្វីមួយឬគៀបសង្កត់គេឲ្យធ្វើអ្វីមួយឬក៏មិនធ្វើអ្វីមួយបាទអានេះរឿងនេះអាចថាមិនឲ្យធ្វើអ្វីមួយចាបាទរឿងដែលថាបងស្រីនឹងគាត់បានប្តឹងទៅហើយអញ្ញាធិការគាត់មិនចាត់ការដែលមានមូលហេតុអីមួយចាអញ្ចឹងដូចកញ្ញាបានលើកឡើងផងដែរគឺបងស្រីគាត់មានការព្រួយបារម្ភមែនតើប៉ុន្តែគឺថាតើគាត់អស់មធ្យោបាយក្នុងការអស់សង្ឃឹមនៅក្នុងការតតាំងរឿងដីធ្លីរបស់គាត់ឬក៏យ៉ាងម៉េចតើប៉ិតមិនអស់ទេពីព្រោះថាយើងត្រូវគិតថាជាធម្មតាមនុស្សតែមានយុទ្ធនយោបាយតែមានការភ័យខ្លាចអ្នកខ្លះអញ្ចឹងអញ្ញាធិការឃុំសង្កាត់គាត់អាចខ្លាចមនុស្សម្នាក់ហ្នឹងប៉ុន្តែចំពោះខាងខណ្ឌឬក៏ខាងស្រុកខណ្ឌឬក៏ខាងខេត្តក្រុងគឺមិនមែនខ្លាចគាត់ទេឋានៈគាត់ជួនកាលគាត់អាចតូចជាងខាងនោះទេចាហើយបើសិនជាថាគាត់ធំជាងខាងខេត្តខណ្ឌក្រុងទៀតយើងអាចប្តឹងទៅតុលាការតុលាការមិនមែនចេះស្ដាប់គាត់ទេចាហើយតុលាការបើថាតុលាការថ្នាក់ក្រោមមិនជួយគាត់បានទេប្តឹងទៅលើទៀតវាមានស្ថាប័នជាច្រើនដែលអាចនឹងជួយគាត់បានអញ្ចឹងយើងប្តឹងទៅហើយបើសិនជាយើងកុំភ័យខ្លាចកុំចេះតែខ្លាចពេកយើងប្តឹងទៅប្តឹងថ្នាក់ក្រោមប្តឹងទៅតុលាការសាលាដំបងទៅសាលាដំបងមកយើងឃើញថាมันឲ្យយុតិធម៌ដល់យើងយើងប្តឹងទៅលើទៀតចាបាទយើងចង់ថាជាគោលការណ៍ផ្លូវច្បាប់គឺយើងអាចប្តឹងអញ្ចឹងបានអញ្ចឹងយើងប្តឹងទៅយើងប្តឹងទៅរហូតធ្វើម៉េចឲ្យជំរុញនីតិវិធីនឹងឲ្យលឿនបើសិនជាគាត់សម្រេចបានលឿនបើសិនជាគាត់មិនធ្វើមិនលឿនទៀតបញ្ហាផ្លូវច្បាប់នីតិវិធីគឺគេមានកំណត់ពេលមួយដែលសមរម្យដែលយើងត្រូវចំណាត់ការលើបណ្ដឹងរបស់គេបើសិនជាយើងមិនធ្វើអីគេទេគឺមានបញ្ហាផ្លូវច្បាប់ទៀតហើយចំពោះចៅក្រមនេះទៀតសតក៏គាត់បើសិនជាគាត់មិនចាត់ការឲ្យយើងទេគឺមានផ្លូវច្បាប់ជាច្រើនដែលយើងអាចគេហៅថាដោះស្រាយបានអាចដាក់ពាក្យជំរុញឲ្យគាត់ដូចជុំកន្លងមកធ្លាប់និយាយដែរលើហ្នឹងណាជំរុញឲ្យគាត់ធ្វើទៅហើយបើសិនជាគាត់មិនធ្វើទៀតមានស្ថាប័នមួយទៀតដែលគេអាចនឹងទ្រុតមិនមើលលើគេហៅថាអត់ដំគ្រប់ខ្សែនៅអង្គចៅក្រមនោះណាចាហើយបើសិនចំណាត់ការហ្នឹងវាយឺតយ៉ាវខ្លាំងពេកហើយធ្វើប៉ះពាល់ដល់គេហៅថាជីវភាពរបស់គាត់ឬប៉ះពាល់ដល់សិទ្ធិរបស់គាត់ហើយតែថាយុត្តិធម៌វាយូរពេកបានមកដល់យូរពេកអញ្ចឹងវាទៅជាខាត់បងប៉ះពាល់ផងគាត់ច្រើនអញ្ចឹងយើងអាចប្រឹងបានចាសូមអរគុណច្រើនចាចាសារពេលវេលាយើងខ្លីហើយលោកមិធាវីក៏បានបកស្រាយនៅរាល់ចម្ងល់របស់បងស្រីដែលនៅក្នុងចាទីក្រុងភ្នំពេញដែលគាត់បានផ្ញើមកពាក់ព័ន្ធទៅនឹងបញ្ហាដែលគាត់ជួបប្រទះនៅក្នុងការរំលោភទៅលើដីធ្លីរបស់គាត់ចានឹងខ្ញុំសង្ឃឹមថាចំនួនអ្វីដែលគាត់ផ្ញើមកហ្នឹងលោកមិធាវីបកស្រាយយ៉ាងក្បោះក្បាយហើយហើយបើសិនជាបងស្រីគាត់នៅតែមានចម្ងល់ទៀតអញ្ចឹងគាត់អាចផ្ញើមកទៀតចាហើយនឹងខ្ញុំផ្ទាល់ក៏សូមអរគុណចំពោះការផ្ដល់កលកិត្តិយសក៏ដូចជាពេលវេលាដ៏មានតម្លៃរបស់លោកមិធាវីគីឆាយចង់ដែរចាសូមអរគុណចាសូមគោរពលាចាលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីចាលោកអ្នកទៅតាមតាមដានទស្សនាកម្មវិធីច្បាប់តែសប្ដាហ៍នេះគឺកម្មវិធីយើងលើកយកអំពីបញ្ហាដែលបងស្រីនៅក្នុងទីក្រុងភ្នំពេញបានជួបប្រទះចាបើសិនជាពាក់ព័ន្ធទៅនឹងបញ្ហានេះបើសិនជាបងស្រីមានចម្ងល់មិនច្បាស់ត្រង់ណាហើយធ្វើការឲ្យកម្មវិធីច្បាប់បន្ថែមទៅនោះក៏អាចតាក់ទងមកកាន់កម្មវិធីរបស់យើងបានចាហើយបើសិនជាបងប្អូនទស្សនិកជនដទៃទៀតមានចម្ងល់ពាក់ព័ន្ធទៅនឹងបញ្ហាច្បាប់ណាមួយដែលចង់ឲ្យខាងកម្មវិធីច្បាប់បកស្រាយចូលសូមផ្ញើមកកាន់កម្មវិធីរបស់យើងចានេះខ្ញុំនឹងទទួលដោយក្តីរីករាយហើយជាពិសេសទៀតនេះខ្ញុំក៏សូមអរគុណចំពោះការសហការពីគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានេះខ្ញុំអរគុណនិងសូមគោរពលាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរចា៎ពីរកកថ្លៃខ្លានៃមេធាវីមានទូនីតិអ្នកការពារច្បាប់មានភាពស្មោះត្រង់ប